ក្មេងសុំញ៉ាំភីសាអ្នកមិនចាំបាច់កុំងពីខាងក្រៅទេភីសាដែលធ្វើនៅផ្ទះនេះងាយស្រួលធ្វើតម្លៃសមរម្យហើយរសជាតិក៏ឆ្ងាញ់ជាងទៀតចាប់ផ្ដើមដោយប្រើម្សៅមេនំប៉័ងស្ករនិងទឹកក្តៅវ៉ុនច្របល់ចូលគ្នាឲ្យរោយបន្ទាប់មកបន្ថែមប្រេងហើយច្របាច់វាឲ្យទៅជាម្សៅឡងទុកវាឲ្យសម្រាករយៈពេល30នាទីបន្ទាប់មកសិនវាឲ្យទៅជារាងមូលខ្ទាស់គែមដើម្បីបង្កើតជាសម្បកហើយចាក់រន្ធតូចដោយសមដើម្បីកុំឲ្យវាប៉ោងខ្លាំងពេកទើបបាតនំប៉័ងក្នុងឆ្នាំងបំពងខ្យល់ពី3នាទីរហូតដល់វាឆ្អិនល្មមលាបទឹកជ្រលក់ស្ដើងមួយស្រទាប់ប្រោះឈីសធម្មជាតិបន្ថែមចំណិតចេកបន្ទាប់មកឈីសមួយស្រទាប់ទៀតនិងឡងប្រសិនបើអ្នកចូលចិត្តធ្វើអាហារសម្រន់ងាយនៅផ្ទះបែបនេះអ្នកអាចចុច Follow និង Subscribe Channel Chef's Quick Fix សម្រាប់គំនិតបន្ថែមដែលស័ក្តិសមសម្រាប់គ្រួសារដិតម្ដងទៀតរហូតដល់ឈីសស្រឡាយហើយទាញបានយ៉ាងស្អាតសម្បុកនំប៉័ងទុនឈីសទាញបានវែងហើយរសជាតិក៏ឈ្ងុយឆ្ងាញ់និងគួរឲ្យចង់ញ៉ាំសាកល្បងធ្វើនៅផ្ទះរក្សាទុកសម្រាប់ពេលក្រោយទុកមតិយោបល់ប្រសិនបើកូនរបស់អ្នកចូលចិត្តហើយចែករំលែកវាទៅកាន់អ្នកដែលចូលចិត្តភីសាធ្វើនៅផ្ទះ